សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពីថាតើប្រឡងសិស្សបកកាយឆ្នាំទី9ឬក៏ទី12មួយណាល្អជាងអ្នកដែលឥឡូវកំពុងតែរៀនឆ្នាំទី8ហើយនៅនឹងឆ្នាំទី11ប្រកាសជាគិតថាខ្ញុំតើខ្ញុំគัวប្រឡងសិស្សបកកាយអត់ដើម្បីឆ្លើយសំណួររបស់បានយើងចូលសួរខ្លួនឯងវិញថាយើងចង់ប្រឡងទៅក៏អត់ បាននេះថាយើងចូលចិត្តដោះស័យលំហាត់ទិន្នត់អត់ចូលចិត្តដោះស័យលំហាត់រូបអត់ចូលចិត្តតែងសក្តីអត់ចូលចិត្តភាសាខ្មែរអត់ដូច្នេះបើយើងគិតថាយើងចូលចិត្តហើយយើងអាចបង្គោលបច្ចេក្យបានហើយយើងមានចិត្តថាចង់អញ្ចឹងយើងអាចប្រឡងបានហើយប៉ុន្តែសំណួរមួយទៀតគឺថាបងទី9ទីក៏បងទី12ចាំទី12ប្រឡងទីក៏ប្រឡងទី9ដែរហើយអ្នកដែលមានឱកាសគឺអ្នកដែលហាក់ទី8ហ្នឹងណាខ្ញុំចង់ឲ្យប្រឡងទី9ដែរហើយគឺយើង យ៉ាងណាគឺយើងបានមានឱកាស2បើយើងអត់ជាប់ទី9ទេយើងដឹងថាយើងគួរធ្វើម៉េចដើម្បីជាប់ផ្នែកទី12ប៉ុន្តែបើយើងជាប់ផ្នែកទី9គឺវាបើកឱកាសឲ្យយើងបានឆ្លើយមែនតើទីហ្នឹងខ្ញុំលើកបទពិសោធន៍បងញោមកាលខ្ញុំទី8ខ្ញុំមកតន់ដឹងថាប្លាសសិបប៉ាកែហ្នឹងអីគេប៉ុន្តែមានថ្ងៃមួយគឺមានសិស្សច្បងអញ្ចឹងណាក៏មកផ្សព្វផ្សាយអំពីការសិក្សាអញ្ចឹងទៅហើយក៏គឺជាសិបប៉ាកែ ប្រឡងសរសេរបកាយអញ្ចឹងណាអញ្ចឹងខ្ញុំក៏មានចិត្តចង់ប្រឡងសរសេរបកាយដែរអញ្ចឹងខ្ញុំក៏បានទរៀនគូមួយលោកគ្រូដើម្បីក៏ដែរក៏ពេលសរសេរបកាយហ្នឹងវិធីសាស្ត្រក្នុងការប្រឡងសរសេរបកាយខ្ញុំនឹងលីងទៅក្នុងវីដេអូមួយទៀតដែលខ្ញុំបានធ្វើតទៅពីប្រឡងជាប់អាទី9ហើយពេលណាយើងអាចដឹងអីទាំងអស់យើងគួរតែដឹងថាខ្ញុំខំប្រឹងរៀនខ្ញុំប្រឡងជាប់ហើយយើងក៏ដឹងធ្វើម៉េចទៀតប៉ុន្តែ អ so so, ្វ yeah. so, ីដែលសំខាន់នោះគឺវាដូចអ প্রিল ដែលវាលមិលចេញពីភ្នំមកជាងវាទួលទៅដល់ពេលហើយវាធំទៅធំទៅអញ្ចឹងណាគឺជាចំណុចរបត់មួយដែលសំខាន់សម្រាប់ជីវិតការសិក្សារបស់ខ្ញុំពេលចាប់ទី9ភ្លៀងគឺគេមានការប្រកួតមួយទៀតគេហៅថារៀនបំពួនដើម្បីเตรียมប្រឡងអន្តរជាតិអញ្ចឹងណាបើយើងរៀនផ្នែកគណិតវិទ្យាគឺយើងអាចទៅរៀនเตรียม IMO International Mathematics Olympiad ឬក៏បើយើងប្រឡងចប់គណិតវិទ្យា លោកខ្ញុំចឹងគឺខ្ញុំមានឱកាសទៅប្រឡងគេ Have IGSO International Junior Science Olympiad គេធ្វើឡើងជារៀងរាល់ឆ្នាំហើយគឺกระทรวงគេនឹងយកយើងនិស្សិតអាសាសដែលប្រឡងជាប់10នាក់ហ្នឹងយកទៅធ្វើការបំពួនរៀនបន្ថែមដើម្បីត្រៀមប្រឡងហ្នឹងនៅឯវិទ្យាស្ថានជាតិអបរងរយៈពេល6ខែដូច្នេះខ្ញុំមានឱកាសបានទៅរៀនខាងហ្នឹងគឺយើងរៀនវិទ្យាសាស្ត្រ ចំណែកណាគឺប្របលងាយរៀនជីវៈរូបគីមីហើយក្នុងផែនដីហើយពេលហ្នឹងគឺខ្ញុំបានមានឱកាសទៅប្រឡងនៅប្រទេសអ៊ីរ៉ង់ហើយពេលហ្នឹងគឺខ្ញុំបានទៅក្រៅប្រទេសលេខទី1ហើយតែបបពិសោធន៍ពេលហ្នឹងរៀនប្រហែលពួកយើងទៅអ៊ីរ៉ង់យល់ដឹងហ្នឹងនិយាយបបថាពិបាកខ្លាំងដែរពួកយើងបន្ទាប់ពីហ្នឹងមកខ្ញុំបានក្រសួងគេហៅទៅបំប៉ុនមួយទៀតគឺ SSPS Search for CMO young scientist អឺឆ្នាំ2014បន្ទាប់នឹងគឺយើងទៅសកបឆ្លៃអប្រមពេញពេញដើម្បីធ្វើការលក្ខណៈថាស្រាវជ្រាវបែបអឺយើងជាសិស្សឆ្លៃអ៊ីចឹងណាបន្តែយើងឆ្លៃជ្រាវដើម្បីយើងទៅយកលទ្ធផលរបស់យើងនឹងទៅប្រកួតមួយគេខ្ញុំពេលហ្នឹងគឺឱកាសពីរនេះគឺជាឱកាសដ៏ល្អបំផុតគឺជាបបិសាលរបស់ខ្ញុំដែលល្អបំផុតដែលខ្ញុំបានបតបិបានជាប់ជាប់សេបកាយណាក់ទី9នៃទុបា ហើយហេតុផលមួយទៀតដែលខ្ញុំកត់ថាប្រឡងសັບប្រកាសទី9ជួយយើងឲ្យជាប់សັບប្រកាសណានទី12ដោយសារអីបើយើងមើលទៅតាមស្ថិតិអ្នកដែលជាប់សັບប្រកាសណានទី12ភាគច្រើនក្នុងចំណោម100អ្នកនោះគឺសតែធ្លាប់ជាប់សັບប្រកាសទី9បើយល់ថាពេលប្រឡងទី9គេដឹងតែនិចថាគេត្រូវប្រឡងអីគេគេដឹងថាគេត្រូវរៀនអីគេដើម្បីប្រឡងជាប់អញ្ចឹងណាអញ្ចឹងគេខំប្រឹងតាមនឹងអញ្ចឹងបានន័យថាបើយើងអត់ធ្លាប់ប្រឡងសັບប្រកាសទី9ទេយើងនៅមានឱកាសគ្រាន់តែថា ពេលនៅក្នុងចំនួនឆ្នាំយើងនឹងអញ្ចឹងណាយល់ថាឆ្នាំយើងមាន100អ្នកយើងជាប់នៅក្នុងចំណោម10អ្នកហើយយេបន្ទាប់មកទៀតនៅក្នុងឆ្នាទី12ពេលដែលយើងទៅឆ្នាទី12អ្នកដែល100អ្នកហ្នឹងប្រឡងមួយគ្នាអត់ដែរអញ្ចឹងឱកាសបើយើងដែរជាប់ហ្នឹងគឺមានខ្លាំងលុះត្រាតែអ្នកដែលអាចធ្លាប់ដែរអាចធ្លាប់ប្រឡងគឺគាត់ខំប្រឹងខ្លាំងហើយគាត់អាចប្រឡងជាប់ឬក៏អ្នកដែលធ្លាប់ប្រឡងនៅឆ្នាទី9ហើយគាត់លែងខំប្រឹងគឺទៅប្រឡងឡើងជាប់ប៉ុន្តែបើយើងខំប្រឹងឆ្នាទី9ហើយទី12ទៅយើងខំប្រឹងទៀត ចាំតែថាយើងមានពេលរយៈពេលដល់ថ្ងៃ10ដល់11 12ដល់3ប្រឹងយល់ទេអញ្ចឹងឱកាសដែលយើងអាចជាប់នោះគឺមានខឹងបំផុតដូចនៅឆ្នាំខ្ញុំអញ្ចឹងពេលប្រឡងមុខវិជ្ជាទី12ក្នុងចំណោម10នាក់នោះគឺស្ទើរតែទាំងអស់គឺឆ្លොបឆ្លොបប្រឡងជាប់អាទី9បាទសូមអរគុណសម្រាប់ការស្ដាប់បងប្អូនទាំងអស់គ្នាហើយជួបគ្នានៅពេលបន្ទាប់